Nét ọc nè mờ nè and chia sầm lên clay that means chia sầm lên clay and còn tên nè viết sẽ điền kia đó and phía bên này đáp mà plate ยัง อาจจะ ច្រឡំ គ្នា ប៉ុន្តែ អ្នកនរ ដឹង ទេ ពេល នេះ គឺ ខុស គ្នា ស្រឡះ តោះ យើង ចាប់ ដើម ទាំង អស់ គ្នា របៀប ខុស គ្នា រវាង and and មាន ន័យ ថា ស្រមោច ឃើញ ទេ ស្រមោច and ស្រមោច ជា ប្រភេទ សត្វ មួយ ប្រភេទ យើង ថា សត្វ ល្អិត ក៏ បាន ប៉ុន្តែ ជា ប្រភេទ ស្រមោច អី ក៏ ដោយ ខ្មៅ ក៏ ដោយ ក្រហម ក៏ ដោយ ណា វា ប្រភេទ ស្រមោច យើង អាច ចាត់ ទុក ថា អង្ក្រង ក៏ ជា ស្រមោច ដែរ អូខេ អ្នក នរ គ្នា ចាប់ ដើម សិក្សា លើ ទី ហោ ទាំង អស់ នេះ An ant crawled across my plate at the picnic នេះ picnic the picnic មាន ន័យ ថា យើង ហូប អាហារ កំសាន្ត នៅ ក្រៅ ផ្ទះ យើង ដាំ បាយ យើង យក ហូប យក សម្ល ហ្នឹង ហើយ យក ទៅ ហូប នៅ កណ្ដាល វាល ក្រៅ ផ្ទះ អញ្ចឹង picnic ហ្នឹង គឺ សំដៅ ថា យើង ហូប អាហារ ជុំ គ្នា បដូរ បរិយាកាស ដែល ហូប ក្រៅ ផ្ទះ នៅ ក្រោយ ផ្ទះ ឬ ក៏ នៅ វាល ស្រែ ឬ ក៏ នៅ ជើង ភ្នំ អី ចឹង ណា អា picnic អូខេ ឬ នៅ សួន ច្បារ សាធារណៈ picnic អញ្ចឹង ប្រភេទ ហូប អាហារ ក្រៅ ផ្ទះ ជួបជុំ គ្នា ដែរ ប៉ុន្តែ មិន នៅ ក្នុង ផ្ទះ ទេ picnic ដូច្នេះ an ant crawled មាន ន័យ ថា វា បាន វា សម្មុច បាន វា across កាត់ នេះ កាត់ ណា my plate ចាន របស់ ខ្ញុំ an ant crawled across my plate មាន ថា ម៉េច ស្រមោច មួយ បាន វា កាត់ ចាន របស់ ខ្ញុំ at the picnic ណា at the picnic បាន ណា យើង ពេល ហូប អាហារ ក្រៅ ផ្ទះ គឺ មាន ស្រមោច មួយ បាន វា កាត់ ចាន ណា អញ្ចឹង ant មាន ថា ស្រមោច មួយ ទៀត នេះ យើង ant មាន ន័យ ថា មីង ឬ អ៊ុំ ស្រី ant សំឡេង ពីរ ស្តៀង គ្នា នេះ សំឡេង ខ្លី នេះ សំឡេង វែង ant អូខេ ឥឡូវ ទី ហោ នេះ អូខេ my aunt loves growing roses in her garden នឹង បើ ថា សួន ច្បារ ឬ aunt ម្ដាយ មីង ឬ ក៏ អ៊ុំ ស្រី my aunt មីង ឬ ក៏ អ៊ុំ ស្រី របស់ ខ្ញុំ loves គាត់ ស្រឡាញ់ គាត់ ចូល ចិត្ត growing មក ប្រែ ការ ដាំ roses ផ្កា កុលាប ចឹង ផ្កា កុលាប ច្រើន ប្រភេទ ច្រើន ពណ៌ roses នៅ growing roses ណា ការ ដាំ ផ្កា កុលាប ច្រើន ពណ៌ ច្រើន សណ្ឋាន ច្រើន ពូជ ទី ហោ អញ្ចឹង មក in her garden នៅ ក្នុង សួន ច្បារ របស់ នាង ណា មីង របស់ ខ្ញុំ ស្រឡាញ់ ឬ ក៏ ចូល ចិត្ត ការ ដាំ ផ្កា កុលាប ច្រើន ពណ៌ ចម្រុះ ពណ៌ នៅ ក្នុង សួន ច្បារ របស់ នាង ដូច្នេះ អ្វី ដែល យើង ចង ចាំ គឺ ពាក្យ នេះ សរសេរ ខុស គ្នា ប៉ុន្តែ សំឡេង ស្តៀង គ្នា អាច នឹង ធ្វើ អ្នក ច្រឡំ ណា ឬ ក៏ ច្រឡំ តែ ម្ដង ant ឬ ក៏ aunt អូខេ ant អូខេ